ប្រធានស្នងការជាតិគរុបគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបំភ្លឺការចោទប្រកាន់ខុសទំនងរបស់មេបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលថាខ្លួនលួចបំផំសម្លេងឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកជបបានចេញសេចក្តីបំភ្លឺទៅនឹងការចោទប្រកាន់ខុសទំនងរបស់លោកខំវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ថា LDP ថាកជបបានលួចបំពងសម្លេងឆ្នោតក្នុងទម្រង់1109ឲ្យគណៈបកប្រជាជនកម្ពុជាដោយបង្ហោះនៅលើគណនី Facebook របស់ខ្លួនកាលពីថ្ងៃទី29ខែកក្កដាឆ្នាំ2018តាមសេចក្តីបំភ្លឺរបស់គណៈកម្មាធិការជាតិរៀបចំការបោះណោតដែលអង្គភាពព័ត៌មាន Fresh News ទទួលបាននៅរសៀលថ្ងៃទី4ខែសីហាឆ្នាំ2018នេះបានឲ្យដឹងថាទម្រង់1109គឺជាតារាងលទ្ធផលនៃការបោះឆ្នោតក្នុងឃុំសង្កាត់ដែលគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតត្រូវស្រង់តួលេខបញ្ចូលក្នុងទម្រង់នេះពីទម្រង់1102នៃការិយាល័យទាំងអស់នៅក្នុងឃុំសង្កាត់នេះក្នុងដំណើរការរៀបចំលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នទម្រង់1109គឺជាឯកសារមួយក្នុងចំណោមឯកសារសំខាន់សំខាន់ដទៃទៀតដែលប្រើប្រាស់ដើម្បីរៀបចំលទ្ធផលនេះយន្តការត្រួតពិនិត្យលទ្ធផលបណ្ដោះអាសន្នធ្វើឡើងជា2ថ្នាក់រួមមាន1ការត្រួតពិនិត្យនិងបូកសរុបលទ្ធផលបណ្ដោះអាសន្ននៅគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតកោធខប2ការត្រួតពិនិត្យផ្ទៀងផ្ទាត់លទ្ធផលបណ្ដោះអាសន្ននៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់កោជបសូមបញ្ជាក់ថាតួលេខដែលត្រូវបានប្រកាសលទ្ធផលបឋមនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៅថ្ងៃអាទិត្យទី29ខែកក្កដាឆ្នាំ2018កន្លងទៅនេះផ្អែកជាសំខាន់នឹងតែមួយគត់លើកំណត់ហេតុនៃការរាប់សន្លឹកឆ្នោតគឺទម្រង់1102សម្រាប់ព័ត៌មានលម្អិតពាក់ព័ន្ធនឹងសេចក្តីប្រកាសនេះលោកអ្នកអាចចូលទៅអាននៅក្នុងកម្មវិធីព័ត៌មាននិងគេហទំព័ររបស់ Fresh News ដើម្បីទទួលបានព័ត៌មានបន្ថែម